ការលើកឡើងរបស់អភិបាលខេត្តស្ទឹងត្រែងដែលថាលំនៅឋានដែលក្រុមហ៊ុនវិរិយអគ្គិសនីសេសានក្រោម2សាងសង់ជូនដល់ប្រជាពលរដ្ឋនោះគឺមានគុណភាពល្អអភិបាលខេត្តស្ទឹងត្រែងអាដាមបណ្ឌិតកសំអល់កាលពីថ្ងៃទី31ខែសីហាម្សិលមិញគឺអំឡុងចុះទៅពិនិត្យលំនៅឋានចំនួន188ខ្នងដែលសាងសង់ដោយក្រុមហ៊ុនវិរិយអគ្គិសនីសេសានក្រោម2ដើម្បីប្រកលជូនប្រជាពលរដ្ឋនៅចំណុចភូមិជាប់ថ្មីឃុំក្បាលរមៀសបាទស្រុកសេសានដោយបានថ្លែងកោតសរសើរបាទកោតសរសើរពីគុណភាពនៃសំណង់ទាំងនោះថាមានគុណភាពល្អអរមបណ្ឌិតក៏សម្អល់បានថ្លែងថាផ្ទះឈើចំនួន7ខ្នងបាទផ្ទះថ្មទាំង181ខ្នងនោះគឺសាងសង់ឡើងមានគំរូប្លង់ច្បាស់លាស់ប្រកបដោយគុណភាពនិងជាពិសេសគឺមុនពេលចាប់ផ្ដើមសាងសង់គឺបានអញ្ជើញប្រជាពលរដ្ឋទាំងអស់មកពិនិត្យប្លង់គំរូជាមុនដែលមានការពេញចិត្តទើបខាងក្រុមហ៊ុនបានចាប់ផ្ដើមសាងសង់ជាក្រោយអាដាមថារហូតមកដល់ពេលនេះខាងក្រុមហ៊ុនបានសាងសង់ចិត្តរួចរាល់ជាស្ថាពរហើយនៅខ្វះតែទ្វារនិងបង្អួចមួយចំនួនតែប៉ុណ្ណោះហើយពេលនេះក៏មានប្រជាពលរដ្ឋមួយចំនួនបានមករស់នៅជាបណ្ដាផងដែរដូចគ្នាដែរតំណាងក្រុមហ៊ុនវិរិយអគ្គិសនីសេសានក្រោម2លោកប៊ុនរ៉េតបានឲ្យដឹងផងថាក្រុមហ៊ុននឹងខិតខំសាងសង់លំនៅឋានទាំងនេះឲ្យរួចរាល់ជាស្ថាពរនៅអំឡុងខែកញ្ញាបាទខែកញ្ញាឆ្នាំ2015នេះដើម្បីឆ្លើយតបឲ្យទាន់ពេលវេលាជូនដល់ប្រជាពលរដ្ឋលោកថាបច្ចុប្បន្នក្រោយពីការសាងសង់លំនៅឋានក្រុមហ៊ុនក៏កំពុងសាងសង់សាលារៀនបាទមន្ទីរពេទ្យផ្សារព្រមទាំងវត្តអារាមថែមទៀតផងបាទនេះគឺជាដំណឹងល្អសម្រាប់បងប្អូនប្រជាពលរដ្ឋដែលលោកបានចាក់ចេញពីតំបន់ដែលមានការអភិវឌ្ឍបាទអភិវឌ្ឍទៅជាវិរិយអគ្គិសនីបាទសេសានក្រោម2នៅខេត្តស្ទឹងត្រែងដោយអាដាមអភិបាលខេត្តបានបញ្ជាក់ថាលំនៅឋានដែលខាងក្រុមហ៊ុនចាត់ចែងទទួលខុសត្រូវក្នុងការសាងសង់បាទជូនដល់ប្រជាពលរដ្ឋតែរងផលប៉ះពាល់ពីតំបន់នោះគាត់មកចាក់ចេញពីទីនោះហើយមករស់នៅកន្លែងមួយផ្ទះដែលមានគុណភាពបាទគុណភាពល្អហើយអ្វីដែលសំខាន់គឺថាអាដាមបញ្ជាក់ឲ្យថាមុននឹងធ្វើការសាងសង់មិនមែនអត្តនាមថាខាងក្រុមហ៊ុនជាអ្នកសាងសង់គាត់ត្រូវតែសាងសង់ចិត្តឯងទេគឺត្រូវតែមានការពិភាក្សាដោយអាដាមបញ្ជាក់ថាបាទមានការព្រមព្រៀងពីខាងប្រជាពលរដ្ឋបាទថាព្រមព្រៀងសាងសង់បែបនេះហើយបានធ្វើការសាងសង់ហើយអាដាមក៏បានចោះទៅពីនិតហើយគឺ188ខ្នងឃើញថាអាដាមបញ្ជាក់ថាគឺមានគុណភាពល្អអាចទទួលយកបានសម្រាប់ប្រជាពលរដ្ឋបាទដោយតែទស្សនិកជនបានឃើញរូបភាពអំពីលំនៅឋានទាំងអស់នេះហើយយ៉ាងណាក៏ដោយទោះបីជាការអភិវឌ្ឍធម្មតាតែយើងអភិវឌ្ឍគឺតែមានផលប៉ះពាល់បាទតែសំខាន់គឺយើងមានដំណោះស្រាយរួមមួយថាតើផលប៉ះពាល់គឺយើងត្រូវដោះស្រាយម៉េចកុំឲ្យពិបាកជាពិសេសប្រជាពលរដ្ឋបាទជាម្ចាស់ទឹកម្ចាស់ដីប្រជាពលរដ្ឋជាម្ចាស់ឆ្នោតគាត់ត្រូវតែកុំឲ្យមានផលប៉ះពាល់សម្រាប់គាត់ព្រោះថាគាត់ត្រូវការរស់នៅប្រកបដោយភាពសុខសាន្តនៅក្នុងទឹកដីរបស់គាត់អញ្ចឹងត្រូវតែមានសំណងដូចដែលឃើញនៅក្នុងអត្ថបទព័ត៌មាននេះរូបភាពនេះអញ្ចឹងនេះហើយគឺជាការទទួលខុសត្រូវរបស់អាជ្ញាធរក៏ដូចជាក្រុមហ៊ុនដែលធ្វើការអភិវឌ្ឍនៅតំបន់ណាមួយដើម្បីបញ្ជាក់ថាទោះបីជាយើងមានការអភិវឌ្ឍក៏ប៉ុន្តែយើងព្យាយាមបន្ថយបាទព្យាយាមបន្ថយអាផលប៉ះពាល់ឲ្យកាន់តែតូចមែនតើបាទហើយវាអភិវឌ្ឍក៏វាមានប្រយោជន៍សម្រាប់សង្គមជាតិយើងផងដែរចាស់ស្ដាយដូចជាវិរិយអគ្គិសនីគឺយើងអភិវឌ្ឍដើម្បីតែការតាមពួរអគ្គិសនីពួកឯងប្រទេសយើងហងៃក៏មានការខ្វះខាតក្នុងការប្រើប្រាស់តាមពួរអគ្គិសនីអញ្ចឹងយើងត្រូវការអភិវឌ្ឍក៏ប៉ុន្តែកុំឲ្យមានការប៉ះពាល់ដូចជាព័ត៌មាននេះអញ្ចឹងបាទអរគុណ